អនុញ្ញាតគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាប្រិមត្តទាំងអស់គ្នាជាទីមេត្រីទីបំផុតលោកអុកញ៉ាខេមរៈស្រីមុនបានជួបជាមួយបេក្ខជនទុំសវត្តហើយថែមទាំងបានពោលពាក្យនេះថាចាចឹងនឹងថាតើបានពោលពាក្យអ្វីនោះឥឡូវយើងតាមដានពោលវេលលំអិតទាំងអស់គ្នា ជាជាថាប្រិមត្តជាច្រើនប្រកាសជាបានទទួលជ្រាបរួចមកហើយជុំវិញរឿងរ៉ាវផ្ទុះការរិះគន់ក្នុងកម្មវិធីប្រឡងចម្រៀងលំដាប់ថ្នាក់កំពូលពិភពលោកកម្ពុជាអាយដលរដូវកាលទី4ដែលមានតារាចម្រៀងជាច្រើនចូលរួមប្រកួតក្នុងនោះមានបេក្ខជនឈ្មោះទុំរដ្ឋាហៅទុំសវណ្ណដែលតារាចម្រៀងលោកឈុនសវណ្ណរាជបានសម្រេចឲ្យបេក្ខជនរូបនេះបានធ្លាក់ពីកម្មវិធី ទន្ទឹមនឹងនេះឃើញថាមានមហាជនក៏ដូចជាហ្វេនហ្វេនអ្នកគ្រប់គ្រងជាច្រើនមានការមិនពេញចិត្តជាខ្លាំងចំពោះការដាក់ពិន្ទុដែលបានសម្រេចឲ្យអ្នកមានសមត្ថភាពបែបនេះធ្លាក់ពីកម្មវិធីក្រោយប្រកាសលទ្ធផលរួចបេក្ខជនរូបនេះដើរចេញពីឆាកភ្លាមក៏យំគគ្រុកដាក់ពិធីការនីធនលក្ខណៈដែលពិតជាគួរឲ្យអាណិតខ្លាំងណាស់ ក្រោយឃើញនៅទិដ្ឋភាពបែបនេះស្រាប់តែអុកញ៉ាខេមរៈស្រីមុនដោយមានការពេញចិត្តចំពោះការតស៊ូនិងទឹកដមសំឡេងដ៏ស្រទន់របស់បេក្ខជនទុំសវត្តក៏បានប្រកាសស្វែងរកដើម្បីជួយជាថវិកាចំនួន1000ដុល្លារជាការលើកទឹកចិត្ត យ៉ាងណាមិញនៅរុស្ស៊ីថ្ងៃទី3ខែមិថុនាឆ្នាំ2022 នេះ ពលក្រោយការបង្ហោះលើបណ្ដាញសង្គម Facebook បានមួយថ្ងៃរួចមកពេលនេះលោកអុកញ៉ា ខេមរៈស្រីមុនបានជួបជាមួយប្អូនប្រុសហើយក្នុងនោះផងដែរអុកញ៉ាខេមរៈស្រីមុនក៏មានពាក្យពេចន៍លើកទឹកចិត្តផងដែរទឹកចិត្តបន្តិចបន្តួចពីបងជូនពរប្អូនជោគជ័យណាបន្ទាប់ពីបានឃើញនៅសារក៏ដូចជារូបភាពនេះហើយមហាជនជាច្រើនពិតជាសរសើរដល់ទឹកចិត្តរបស់លោកអុកញ៉ាខេមរៈស្រីមុនមែនទែននិយាយពិតធ្វើពិតរហ័សតែម្ដងចាពេលនេះ លោកទុំសវត្តឬក៏ទុំរដ្ឋាបានជួបជាមួយនឹងលោកអុកញ៉ាខេមរៈស្រីមុនហើយដែលលោកបានប្រកាសតាមបណ្ដាញសង្គមថានឹងជូនថវិកាលើកទឹកចិត្ត1000ដុល្លារដល់ទុំសវត្តពេលនេះលោកក៏បានមកជួបគ្នាហើយលោកខេមរៈក៏បានផ្ដល់ជូននូវថវិកា1000ដុល្លារពិតមែនហើយក៏បានលើកទឹកចិត្តនៅពាក្យពេចន៍ជាច្រើនជូនដល់ទុំសវត្តផងដែរចាអរគុណច្រើនបងប្អូនទាំងអស់គ្នាតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា